quand ils sont écoutés, ça vient moi, je comprends à peu près. អត់ក៏ទៅទៅហើយយើងរកគ្នាយើងមិនបានទទួលវិញ្ញាណរបស់លោកឯទេគឺទទួលព្រះវិញ្ញាណដែលមកពីព្រះវិញ្ញាណដើម្បីឲ្យបានស្គាល់អស់ទាំងព្រះគុណដែលបានផ្ដល់មកយើងហើយយើងក៏និយាយពីជីវិតទៀតផងឯងមិនមែនដោយពីសម្ដីដែលបញ្ញាមនុស្សបានបង្រៀនទេគឺដោយពីសម្ដីដែលព្រះវិញ្ញាណបង្រៀនវិញប្រតិបត្តិទៅយល់ស្អីដែលខាងវិញ្ញាណដោយសារសេចក្តីដែលខាងវិញ្ញាណផងបាទគុណរងសូមអរគុណសម្រាប់ចិត្តថាបបប្រងចាស់ពីសួរក៏អរគុណព្រះអង្គសម្រាប់ពេលវេលាដែលគាត់ទាំងអស់គ្នាបានចូលជួបព្រះអង្គចាស់ដែលជាការគំរាក់ស្ដាប់គ្រប់ទិព្របន្ទូរបស់ព្រះអង្គចាស់ដែលមានប្រសាសន៍ស៊ីមកកំពុងពីខ្ញុំម្នាក់ៗតាមជាបានស្រាប់របស់ខ្ញុំសូមទ្រង់បំពេញគាត់ទាំងអស់គ្នាពេញដោយព្រះវិញ្ញាណរបស់ដល់បងយើងខ្ញុំបានជួបប្រធានស្ដីព្រៀនរបស់ព្រះអង្គចាស់ដែលបានចែកដល់គណៈនេះពលសូមថ្វាយនាមព្រះទីព្រះអង្គចាស់ព្រះសុគិសអាមែនខាងនេះយើងប្រធានបងយើងមានកណ្ដងជើងថាធ្វើទៅបដិសនឹងមិនប្រកបថាខ្លួនយើងបានកាត់ចិត្តបីបាទរមើលកាពីមកឃើញគ្រីស្ទបរិស័ទត្រូវបំរើឲ្យមានកំណត់ថ្មីនៅក្នុងបទកាពីយូហានចំពោះ3ខ5ថាបើមិនបានកើតទឹកផលអំពីព្រះវិញ្ញាណនោះគ្មាននរណានឹងអាចចូលទៅក្នុងនគរព្រះបាទមេគឺជាស្ពីតលអពុជាព្រះបន្ទូលរបស់ព្រះអង្គចាស់តែបានប្រាប់យើងពីថាបើមិនបានកើតអំពីទឹកហើយអំពីព្រះវិញ្ញាណនោះគ្មានអ្នកណានឹងអាចចូលទៅក្នុងរបបព្រះបន្ទូលវាពាក់ព័ន្ធនឹងបើមិនកើតអំពីទឹកទឹកអ្វីទៅគឺទឹកសម្បត្តិលើព្រះបន្ទូលហើយបើហើយអំពីព្រះវិញ្ញាណនោះគ្មានអ្នកបានអញ្ចឹងបើទឹកក៏អត់មានព្រះវិញ្ញាណក៏អត់មានអញ្ចឹងវាតែអញ្ចឹងវាតែអញ្ចឹងខោវាមកអញ្ចឹងអញ្ចឹងសំណួរដែលយើងត្រូវសួរគឺការពិតសេចក្តីសង្គ្រោះគឺបានដោយសារសេចក្តីជំនឿមិនមែនពឹងអាងទៅលើការប្រព្រឹត្តទេគឺចង់និយាយថាម៉េចចង់និយាយថាយើងជឿនៅថ្ងៃដែលយើងជឿនឹងគឺយើងអត់បានធ្វើអ្វីដែលល្អទេគឺអត់មានទេគឺគ្រាន់តែជឿនឹងបានទទួលសេចក្តីសង្គ្រោះអញ្ចឹងនៅពេលដែលបានទទួលសេចក្តីសង្គ្រោះហើយសួរថាតើមានព្រះបន្ទូលទេមានទឹកទេមានទឹកនៅក្នុងយើងទេមានព្រះបន្ទូលនៅក្នុងយើងទេយើងនោះនៅក្នុងព្រះបន្ទូលទេនេះជាសំណួរដែលបានមានព្រះបន្ទូលថាបើអញឈរនៅវត្តទ្វារទាំងគូបានរំដំសម្ដេចបានធ្វើឲ្យបាន
សម្បត្តិលើតួអង្គព្រះវិញ្ញាណកំពុងតែគោះចិត្តរបស់យើងដើម្បីយើងបានធ្វើជាបាទមិនមែនជឿតែបបោមាត់ទេហើយមិនលើកព្រះបន្ទូលអត់ធ្វើតាមទេមិនចឹងទេបាទមិនចឹងទេប្រជាពុទ្ធអំពីគុណធិនៃសេចក្តីជំនឿដោយសារយើងរស់ក្នុងសេចក្តីបំពុតប្របាននោះអត់បានអត់ធ្វើតាមព្រះបន្ទូលគ្មានព្រះវិញ្ញាណដឹកនាំទៅខ្លួនឯងហើយទីកំសាន្តចិត្តឯងថាឲ្យតែជឿទៅបានទទួលសេចក្តីសុខបានទូសរិទ្ធិគ្រូនេះហើយថាប្រចាំប្រចាំអាកន្លែងហ្នឹងមកដោយសារអ្វីដោយសារយើងជំនឿរបស់យើងមិនដឹងថាជំនឿរបៀបបែបគុណភាពនេះស្នេហ៍ជំនឿជួយកែជំនួសអត់បានយើងនិយាយពាក្យហ្នឹងទៅកំសាន្តចិត្តបានដោយសារថាអូគ្មានម្នាក់ណាដែលបរិសុទ្ធទេគ្មានណាបានទូសរិទ្ធិគ្រូដោយសារការប្រព្រឹត្តទេស្នេហ៍ពិតគឺវាជាម៉េចដូច្នេះប្រព្រឹត្តនេះគ្រាន់តែចាប់បញ្ជាក់ថាយើងជឿតែប៉ុណ្ណឹងការប្រព្រឹត្តនេះឯងគាត់បញ្ជាក់ខ្ញុំជឿប៉ុន្តែយើងជឿរួចទៅហើយយើងបានទទួលសេចក្តីសង្គ្រោះក៏ប៉ុន្តែបើសិនជាយើងជឿរួចទៅហើយយើងបានទទួលសេចក្តីសង្គ្រោះរួចទៅហើយក៏ប៉ុន្តែបើយើងអត់ប្រព្រឹត្តអត់ធ្វើតាមព្រះបន្ទូលអត់ដឹកនាំដោយព្រះវិញ្ញាណធ្វើយ៉ាងម៉េចដែលឲ្យសរុបថាការជឿថ្មីបានវាអត់ប្រព្រឹត្តការជឿថ្មីបានអត់គិតទៅបោះសពច្រើនណាស់តែក្នុងឆោកចំណិតនេះហើយសាវកពលក៏បាននិយាយនៅក្នុងបទកទី2កំថុចំពោះ5ខ16 17ថាម៉េចបានជាពីនេះទៅមុខយើងខ្ញុំមិនស្គាល់តែណាឯខាងសត្វឈាមទៀតទេបងប្អូនគាត់និយាយពីក្រុមថុកចំពោះពីក្រុមថុកចំពោះប្រាក់សូមបងប្អូនមើលក្រុមខ16 17បានជាពីនេះទៅមុខយើងខ្ញុំមិនស្គាល់អ្នកណាឯខាងសាឈាមទៀតទេតែបើយើងខ្ញុំបានស្គាល់ព្រះគ្រីស្ទខាងសាឈាមហើយគង់តែឥឡូវនេះមិនស្គាល់ត្រង់ជាយ៉ាងណាទេបើបានជាបើអ្នកណានៅក្នុងព្រះគ្រីស្ទនោះឈ្មោះថាបានកើតជាថ្មីហើយអស់ទាំងសេចក្តីចាស់បានត្រឡប់មកទៅមើលគ្រប់ទាំងអស់បានត្រឡប់ជាថ្មីវិញនេះនិយាយអំពីការកើតជាថ្មីអ្វីអ្វីទាំងអស់ថ្មីថ្មីជីវិតថ្មីគឺជីវិតដែលដឹកនាំដោយព្រះអម្ចាស់ឯឯឈ្មោះថ្មីបង្កើតផលផ្លែគឺជាបង្កើតបបផ្លែផលផ្លែរបស់ព្រះវិញ្ញាណមិនមែនបង្កើតផលផ្លែឯខាងសាឈាមទេផលផ្លែឯខាងព្រះវិញ្ញាណសេចក្តីសេចក្តីស្រឡាញ់មេត្រីភាពអំណរបងអត់គុណសុភាពសប្បុរសស្មោះត្រង់សុខទុក្ខឯកណានេះជាផលផ្លែរបស់ព្រះវិញ្ញាណគឺជីវិតដែលកើតជាថ្មីបាទប៉ុន្តែបើសិនជាផលផ្លែឯខាងសាឈាមសេចក្តីស្រអប់បាទក្នុងកាលាទីចំពោះ5ពុកមួយក្នុងកាលាទីបន្តិចពុក5ណាពីឯកការអខានសាឈាមនោះប្រកាសច្បាស់ហើយគឺជាស្នេហកផសហើយស្មងស្មងប្រុសអាភិផលបង្គំរូបព្រះមុនអង្គមសង្អប់គ្នាជ្រុះប្រកាយឈ្នានេះកំហឹងតបតេគ្នាបាក់បែកបាក់អុកចំណាយកັບសម្បត្តិសិទ្ធិជ្រុលនឹងការវាយដែលសរៀងនឹងស្នេហកនេះផងហើយចាប់ប្រាប់អ្នកអរគ្នាຕົកជាមុនដោយបានប្រាប់ដោយបង្ហាញថាអស់អ្នកណាដែលកបិតដូចនេះនោះមិនបានក្រុមរូបព្រះຕົកជាមរតកឡើយ
ចឹងយើងមើលអផលផ្នែកទី2នឹងផលផ្នែកឯកខណ្ឌសជីវនិងផលផ្នែកឯកខណ្ឌប្រវៀនផលផ្នែកពីជីវិតចាស់និងផលផ្នែកអំពីជីវិតថ្មីចាំនិយាយពីជីវិតនៃការជីវិតថ្មីចឹងនៅថ្ងៃនេះគឺយើងចង់រៀនជាមួយគ្នាហើយយើងចង់សិក្សាជាមួយគ្នាបានច្បាស់កន្លែងហ្នឹងព្រោះនេះជាគោលដៅសំខាន់បាទជួនកាលអាចនិយាយបើកថាអូអ្នកណានិយាយបង្អើងលើក្រឹត្យវិន័យត្រូវបដិសាហើយបដិសាហើយបដិសាហើយបាទគេមិននិយាយពីរឿងក្រឹត្យវិន័យទេគេមិននិយាយពីការប្រព្រឹត្តទេព្រោះតែខ្ញុំបាទពីយូហានទី3បាត់វិរោមឯងក្រុមបាត់រោមពីរោមទី3មកបាត់វិរោមទី3រោមជំពូក3ពីខ27 31រោមជំពូក3ខ27 31សូមទីជាមួយខ្ញុំដូច្នេះតើសេចក្តីបុតអាងនៅឯណាគឺត្រូវលើកចោលហើយតើច្បាប់ណាដែលត្រូវលើកចោលតើជាច្បាប់ខណ្ឌឯកាប្រព្រឹត្តមិនមែនទេគឺជាច្បាប់ឯខាងសេចក្តីជំនឿវិញទេបាទច្បាប់ឯខាងការប្រព្រឹត្តប្រមាណលើចោលទេណាបងពុកខ្ទៀងឲ្យច្បាស់ហើយហ្នឹងច្បាប់ឯការប្រព្រឹត្តគឺប្រមាណលើចោលទេគឺជាច្បាប់ឯខាងសេចក្តីជំនឿវិញទេបាទអញ្ចឹងបានន័យថាយើងមានជំនឿប៉ុន្តែរៀនឯច្បាប់ឯការប្រព្រឹត្តប្រមាណលើចោលទេព្រោះអីដោយសារអ្វីដោយសារការប្រព្រឹត្តហ្នឹងវាអត់បានមិនបានទេបន្តែជំនឿបញ្ជាក់ថាជឿគឺត្រូវតែប្រព្រឹត្តមិនបានលើកការប្រព្រឹត្តថាហ្នឹងទេក៏ប៉ុន្តែបើជំនឿអត់មានការប្រព្រឹត្តជំនឿអត់ធ្វើការមិនប្រព្រឹត្តគឺបានន័យថាមិនពាក់ព័ន្ធនឹងព្រះបន្ទូលរបស់ព្រះមិនធ្វើតាមព្រះបន្ទូលរបស់ព្រះបាទមិនឲ្យព្រះវិញ្ញាណដឹកនាំរោគខាងកាយជាថ្មីបានទេដឹកនាំទៅព្រះវិញ្ញាណបានទេកាលណាស់នឹងទៅល្អទៅកើតយើងតែយើងជឿព្រះម្ចាស់ដោយសារយើងដឹងថាព្រះវិញ្ញាណទុកល្អសក្តិភាពយើងអត់ល្អទេអាកម្រិតសក្តិភាពយើងអត់ល្អទេកម្រិតតែឪពុកម្ដាយជាបង្កើតយើងមកអត់ល្អទេបានយើងត្រូវការប្រោះម្ចាស់ត្រង់ជាព្រះតែល្អនៅពេលព្រះមានប្រោះម្ចាស់ត្រង់គង់នៅជាមួយយើងប្រោះម្ចាស់ត្រង់កែប្រែកែប្រែអ្វីដែលមិនល្អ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 បាបបាបបាបទៅក្នុងយើងនោះឲ្យអស់ចេញទៅបាទអស់ចេញទៅបើសិនយើងធ្វើបានដោយខ្លួនយើងយើងប្រហែលជាអត់ប្រកាសប្រោះចាំថាព្រះបណ្ដាសាដោយសារអីដោយសារធ្វើវាមិនបានទៅធ្វើវាមិនបានទៅព្រះបណ្ដាសាហើយអញ្ចឹងនៅពេលមានជំនឿជំនឿនឹងឯងធ្វើឲ្យយើងធ្វើបានធ្វើបានធ្វើបានឲ្យយើងមើលតទៅទៀតបិទយើងខ្ញុំអាងមនុស្សដបិទយើងខ្ញុំអាងអាងអឹបអាងថាមនុស្សបានរកជាសេចក្ដីដោយសារសេចក្ដីជំនឿគឺមិនមែនដោយការប្រព្រឹត្តតាមក្រឹត្យវិន័យទេបាទនេះគឺយើងអានសេចក្តីជំនឿមិនមែនអានលើការប្រព្រឹត្តទេប៉ុន្តែមិនមែនបានន័យថាអត់មានការប្រព្រឹត្តទេយល់ទេមានការប្រព្រឹត្តក៏ប៉ុន្តែការអានអានសេចក្តីជំនឿប៉ុន្តែបើយើងពឹងអានលើការប្រព្រឹត្តដែលមិនដឹងមានជំនឿលើព្រះអង្គចាស់ពឹងអានលើការប្រព្រឹត្តដែលធ្វើដោយខ្លួនឯងគឺវាអត់បានគឺវាអត់បានទេកន្លែងហ្នឹងបាទតាព្រះអង្គទ្រង់ជាព្រះនៃសាសន៍យូដាតែប៉ុណ្ណោះតើត្រង់មិនមែនជាព្រះនៃសាសន៍ដតេតដែរឬអីមិនមែនហើយត្រង់ជាព្រះនៃសាសន៍ដ
ដល់ទីដែរត្បិតគឺជាព្រះតែមួយព្រះអង្គដែលនឹងរកចិត្តពុកកាត់ស្បែកថាជាសិទ្ធិរបស់ដោយសារមានស្ដីជំនឿប្រងទាំងពួកដែលមិនកាត់ស្បែកផងដោយគេមានស្ដីជំនឿដែរដូច្នេះលែងនិយាយអំពីរឿងការកាត់ស្បែកការមិនកាត់ស្បែកអត់មាននិយាយអំពីរឿងការប្រព្រឹត្តណាឬអត់មាននិយាយអំពីសាសនាទៀតទេគឺនិយាយតែអំពីស្ដីជំនឿតែប៉ុណ្ណោះកន្លែងនេះអាចឲ្យលោកកេងគេពិបាកគេពិបាកយល់នៅពេលដែលយើងទទួលជឿព្រះដែលយើងមានទៅលើព្រះគេចង់និយាយថាយើងក្បត់ទំនៀមទម្លាប់ក្បត់សាសនាក្បត់ប្រពៃណីណាក៏ប៉ុន្តែព្រះអង្គម្ចាស់ទ្រង់ជាព្រះតែមួយនោះឯងដែលបង្កើតស្ទេវិញនឹងថាតែប្រំទាំងរបស់សពសារទៅទៅផងរីឯប្រាជ្ញារបស់គេគេតែគិតថាបង្កើតស្ទេវិញនឹងផែនដីអីបើសិនជាព្រះអង្គម្ចាស់ទើបតែមានប្រជជន2017ហ្នឹងហើយបើប្រពន្ធនោះគឺមានប្រជជន2500ជាងតើមិនបានបង្កើតទីនៃផែនដីបានអញ្ចឹងមានតែប្រពន្ធនោះគាត់ជាស្រាប្រពន្ធរបស់ព្រះអង្គម្ចាស់បានបង្កើតមកដែរគេមិនអាចយល់បានទេប៉ុន្តែទៅពីបានចែកច្បាស់ថាការដើមដំបូងមានព្រះបន្ទូលព្រះបន្ទូលរបស់គង់នៅជាមួយព្រះបន្ទូលទូគឺជាព្រះព្រះនោះឯងដែលបង្កើតទីមេនឹងផែនដីព្រមទាំងរបស់សពសារទៅទីផងដូច្នេះគេនិយាយអំពីប្រវត្តិទំនៀមរបស់ព្រះអង្គម្ចាស់នៅផែនដីប៉ុន្តែឯងដែលយើងចាប់ប្រាប់គឺវត្តទៅរបស់ព្រះអង្គម្ចាស់តាំងពីបន្ទាប់ពីមកផែនដីម្ល៉េះបាទដូច្នេះគេនិយាយពីហៅថាគឺអបាននិយាយពីមុនគ្រិស្តសករាជគេនិយាយបាននិយាយត្រឹមតែត្រឹមគ្រិស្តសករាជពីវត្តមានរបស់ព្រះអង្គម្ចាស់រីឯគ្រិស្តសម័តសត្វក៏ដឹងថាវត្តមានរបស់ព្រះអង្គម្ចាស់ដែលបានជាងមកនេះគឺបានន័យថាវត្តមានរបស់ព្រះអង្គម្ចាស់មានរូបរបស់ទៅហើយព្រមតែមនុស្សជាមួយនឹងព្រះក៏ដាច់ការតទៅបើសិនជាព្រះអង្គម្ចាស់មិនជាងមកទេមនុស្សទាំងអស់គឺមិនបានទទួលស្ដីសង្គ្រោះទោះតែសោះវាបាត់ជាងជារបបជាគាត់ហើយបើព្រះអង្គម្ចាស់ត្រង់ជាព្រះតែតរកគប់អត់ជួយបាយតើព្រះអង្គម្ចាស់ទ្រង់ធ្វើយ៉ាងម៉េចដើម្បីឲ្យព្រះអង្គម្ចាស់បានមកជានីជាមួយនឹងជាមួយមនុស្សដែលព្រះអង្គម្ចាស់បានមកកើតជាមកទៅព្រះអង្គម្ចាស់អត់យាងមកទេឲ្យគេខំប្រឹងប្រព្រឹត្តដើម្បីគេបានទៅជួបជាមួយព្រះអង្គម្ចាស់ឯងនៅទៅថាសួរទៅគេអត់រួចព្រះអង្គម្ចាស់ថាសុខអីតែម្នាក់ក៏អត់ផងចឹងមានតែព្រះអង្គម្ចាស់យាងមកចឹងតែនេះគឺយើងចាប់រៀនជាមួយគ្នាអំពីរឿងជីវិតតែយើងបង្កើតជាថ្មីហើយកើតជាថ្មីដូច្នេះសូមកុំឲ្យយើងយល់ច្រឡំអំពីពិធីបុណ្យជំនួយទឹកបុណ្យជំនួយទឹកដែលខ្ញុំបានធ្វើឲ្យពេលដែលមុតទៅអាដែលកំពុងសោកវាគ្រាន់តែចង់បញ្ជាក់ថាចុះកិច្ចសន្យាជាមួយគ្នាថាខ្ញុំពេលដែលជំនួយបានថាខ្ញុំចង់សម្រាប់ចិត្តថាខ្ញុំដើរតាមព្រះអង្គម្ចាស់ខ្ញុំស្លាប់រស់ជាមួយនឹងព្រះអង្គម្ចាស់ការសម្រេចចិត្តនឹងដើរតាមព្រះអង្គម្ចាស់ទៅតាមការសម្រេចចិត្តគឺបានថាជាពុទ្ធទៅក្នុងទឹកវាគាត់ជានិមិត្តរូបតំណាងឲ្យការបដិញ្ញាចិត្តឯងគាត់ថាបានធ្វើកិច្ចទាំងមិនមែនបានតែកិច្ចទាំងបានទទួលស្រីសង្គ្រោះទេបានទទួលស្រីសង្គ្រោះគឺពេលដែលយើងទទួលជឿទៅហើយទទួលជឿទៅហើយបាទចឹងអ្នកខ្លះជួនកាលអត់ជឿទេបើអូខ្ញុំបានសង្គ្រោះឲ្យជួយខ្ញុំទៅបានធ្វើបុណ្យពិធីបុណ្យទឹកអស់ហើយក៏ប៉ុន្តែនៅកន្លែងស្រីនៅកន្លែងស្រះនៅកន្លែងពីលីអវរសេប៉ុន្តែគេបានធ្វើពិធីបុណ្យជាមួយទឹកគេបានធ្វើអីគេបានជាព្រះអង្គម្ចាស់បោះសោយនេះលើបល្ល័ងរបស់គេហ៎ខ្ញុំគិតថាគ្រីស្ទបោះសោយនៅទីនេះហើយនិយាយច្បាស់ខ្លាំងនេះបាទប្រហែលមិនអញ្ចឹងទេហើយក៏មិនមែនបោះសោយអញ្ចឹងដែរហើយក៏មិនមែនយល់ចឹងដែរបាទទេ
ឲ្យយើងជឿត្រូវហើយប៉ុន្តែយើងរស់ស្រីស្រីមិនបិទតបានណាសូមគុំឲ្យយើងបលែកប្រឡងគុំឲ្យយើងបលែកប្រឡងអត់ទេបលែកប្រឡងយើងខំយើងខំតស៊ូបែកដល់រូបកាយរបស់យើងដើម្បីជួយខ្លួនស្រីប្រតិចគុំសម្រួលស្រីប្រតិចឲ្យទៅជាប្រកបប្រាប់ថាវាគ្មានទេមនុស្សលើកផាត់អីនេះខំប្រពត្តដើម្បីឲ្យបានសុចរិតឲ្យបានបរិសុទ្ធការពិតចង់និយាយអ្វីចង់និយាយអំពីជីវិតបើសិនជាខំធ្វើដូចយើងអត់មានព្រះទេយើងធ្វើអត់បានប៉ុន្តែដល់ពេលយើងមានព្រះយ៉ាងហោចណាស់ក៏ប្រងយើងមិនអាចធ្វើដើម្បីឈានទៅរកភាពរូបរាងបានទេក៏ប៉ុន្តែគឺប្រងម្ចាស់រកយើងថាជារៀនទៅក្នុងព្រះអានជារៀនទៅបរិសុទ្ធហើយជារៀនប្រងម្ចាស់រកយើងរកយើងមិនស្រេចជំនឿមិនរកយើងមិនស្រេចធ្វើបានទេបែបនេះប៉ុន្តែបើសិនជាប្រងម្ចាស់រកយើងថាអញ្ចឹងរៀនបរិសុទ្ធតែគួរយើងរកស្មោះគ្រប់បានបងប្អូនដែលព្រះរហ័តបងប្អូនចាស់ដែលបានហូរដូចជាឆ្កាតំបាយនៃការសុគតបងប្អូនចាស់ដែលបានធ្វើជាព្រះដែលបានធ្វើសម្រាប់យើងក្នុងសេចក្តីសម្រាប់ទៅពុកវិញប៉ុន្តែយើងជាអ្នកជឿម្នាក់ក៏ប៉ុន្តែយើងរហ័តដូចជាមិនខ្វល់មិនខ្វល់បាច់អំពីការសុគតមិនខ្វល់ព្រះរបស់បងប្អូនចាស់ដែលបានហូរដូចជាឆ្កាលេខសត្វអត់ខុសពីជ្រូកដែលម្ចាស់លៀបស្អាតហើយវាទៅតាមមិនខូចមិនខូចពីសត្វឆ្កែតែខួតទៅហើយទៅលិបរបស់ខ្លួនហើយអត់មានការសោកស្ដាយអត់មានប្រយោជន៍អត់មានប្រយោជន៍អំពីជីវិតដែលបានទទួលហើយដោយសារអីដោយសារបំលែងបំលែងដែរតែក៏អត់ម្ចាស់ឲ្យមកវិញយើងអត់ទៅដឹកខ្លួនមានបំលែងប៉ុណ្ណាផងអស់ចាស់ប៉ុណ្ណាផងអត់បានមកទេតែបើថាសុំឲ្យយើងប្រយោជន៍តែបានមិនទេដើម្បីបង្ហាញសេចក្តីជំនឿនៅក្នុងអកប្បកិរិយារបស់បុរសរបស់យើងបាទយើងត្រូវប្រុងប្រយ័ត្នអំពីជីវិតប្រចាំថ្ងៃរបស់យើងដោយរក្សាបំណងចិត្តឈ្មោះទៅលើឲ្យគោះពីដែនកំណត់របស់លោកីកំណត់ដែលដឹកនាំដោយព្រះមានព្រះវិញ្ញាណរបស់ព្រះសូមឲ្យយើងមានកម្រិតខ្ពស់ខ្ពស់ហោះពីដែនកំណត់របស់លោកឯងគិតបាទឃើញលោកឯងនៅពេលណាដែលយើងនិយាយពីប្រោកម្ចាស់នៅពេលដែលយើងរុំសិទ្ធិគឺគេទទួលយកអបានសាស្ត្រឯងទៅសាស្ត្រកំណត់របស់យើងនឹងអ្វីដែលយើងកំពុងរុំវាហោះលើកំណត់របស់គេគិតដូចជាខ្ញុំធ្លាប់បានទទួលការរិះគន់ថាអ្នកដែលបំរើព្រះអ្នកជឿព្រះពុទ្ធរកស៊ីក្នុងព្រះខំផ្សាយក្នុងអរគេជឿបាក់បែកបានមានចំនួនមនុស្សធ្វើរបាយការណ៍ឲ្យទៅបេសកជននឹងក្រៅទៅបាក់បានមួយច្រើនចាំបងមិនយកខំខំអូយខំខំខំតែមិនគេចង់ថាឲ្យថាទៅបងជាស្រីបិទតាខ្ញុំអញ្ចឹងមិនមែនដែរបងខ្ញុំរកស៊ីរូបព្រះដែរបងដូចគេអាចជឿបានគេយល់បានទៅប៉ុណ្ណឹងគេថាវាបាក់បានមនុស្សណាដែលធ្វើឲ្យវាអត់មានប្រជាអត់ទេជឿព្រះក៏មិនដាច់ជឿអត់មានប្រជាអត់ចាប់ពងនោះបើជឿសត្វទៅប្រជាអត់ទេប៉ុន្តែប្រជាយើងចង់បានបើគេជឿថាអត់មានប្រជាត្រូវខុសវាត្រូវប៉ុន្តែប្រជាដែលគេចង់និយាយអំពីប្រជាទៅលើខែដីរីឯប្រជាដែលយើងចង់បានគឺប្រជាឯកតោខាងសុខព្រោះជំនឿរបស់យើងគឺជំនឿតែមួយមិនឃើញយល់ទេប៉ុ
ថានឹងបួសបានដោយសង្ឃឹមពីអ្វីដែលយើងមិនឃើញហើយរឿងចំណុចមួយខុសមួយនេះបាទមិនមែនយើងជឿច្បាស់ច្បាស់ប្រយោជន៍ទេចង់បានប្រយោជន៍ធំទីជាងពួកលោកីហ្មងអូយលោកីចង់បានប្រយោជន៍អ្វីលើផែនដីព្រះឯងជឿព្រះស្រីចង់បានប្រយោជន៍ហើយលោកថាដូចជាវាលើពីដៃកំណត់របស់លោកីដែលគេចង់បានអត់ដល់ពេលយើងចង់បានលោកថាសួរគឺយើងអត់បានគិតផែនដីជាធំទេរីឯគេគេចង់បានលោកីនេះគេចង់គិតអ្វីលើផែនដីជាធំឃើញវាខុសគ្នាទេដូចជាកំណត់របស់យើងវាលើពីដៃកំណត់របស់លោកីគិតគឺជឿមែនក៏ប៉ុន្តែគេពឹងទៅលើប្រាជ្ញាទីមួយគេគិតថាជឿទៅវាចំណេញចេះចំណេញចេះចំណេញចេះចំណេញទីមួយប្រហែលខ្ញុំជឿទៅខ្ញុំនឹងបានប្រយោជន៍ពីស្នេហ៍ជំនឿរបស់ខ្ញុំនេះតាមរយៈខ្ញុំរៀបចំប្រាជ្ញាវិជ្ជាជីវៈដើម្បីឲ្យបានទូផាច់ចាជឿតែវាថាខ្ញុំនោះគឺមានប្រាជ្ញារីឯមនុស្សដែលជឿដោយចិត្តវាខុសពីអ្នកដែលជឿដោយប្រាជ្ញាមនុស្សដែលមានប្រាជ្ញាមានអ្នកដែលជឿដោយប្រាជ្ញាវាមានពេលវេលាមួយប្រាជ្ញានឹងតែប្រអប់ចិត្តដែលជឿដោយប្រាជ្ញានឹងមានពេលវេលាមួយគឺប្រាជ្ញានឹងរឿងគិតមកគិតអត់អត់ចាញ់ទៅអត់ចាញ់បងកើតអត់ចេញចូលត្រេកប្រាប់ចូលត្រេកតោះកើតថាមកទឹកនេះអត់មានប្រយោជន៍អ្វីផងដោយសារអីដោយសារកើតទឹកវាទាល់បញ្ញានោះវាធ្វើឲ្យប្រំចាស់ថានោះប្រំចាស់ធ្វើឲ្យប្រញ្ញាទាល់ដល់ពេលទាល់គឺបោះបង់ចោលបាត់ដូចជាការដែលជឿដល់ប្រញ្ញានេះឯងមិនមែនជាស្ទីបទេដោយសារគេគិតពីចំណេញខាត់លើផែនដីហើយហើយបើយើងជឿដល់ចិត្តយើងអាចបានគិតអំពីការពាក់ព័ន្ធអំពីជីវិតដែលចំណេញខាត់លើផែនដីចំណេញដែលយើងចង់បានគឺចំណេញទៅក្នុងជីវិតរបស់យើងទៅជាបានល្អយើងបានពលសុខយើងជាមនុស្សមួយល្អយើងជាមនុស្សមួយដែលជាហេតុតែជាពលឺសម្រាប់សង្គមយើងគ្មានវិបត្តិសេរីនឹងជីវិតរបស់យើងទៅជួបប្រទះនឹងបញ្ហាការបៀតបៀនការខ្វះខាតការមើលងាយមើលថោកពីអ្នកដទៃទេទោះបីជីវភាពរបស់យើងវាមិនខ្ពស់ខ្ពស់ដោយពួកលោកកែក៏ដោយប៉ុន្តែយើងស្គប់ចិត្តទៅអ្វីដែលយើងមានលោកកែគេមានប៉ុន្តែយើងអត់ខ្វល់នោះទេប៉ុន្តែអ្វីដែលយើងមានលោកកែអត់មានដូច្នេះយើងអស់សុបាយកន្លែងហ្នឹងយើងអស់សុបាយអំពីជីវិតរបស់យើងដែលយើងបង្កើតពីស្បីហ្នឹងអញ្ចឹងក៏ឲ្យយើងពង្រីកអំពីគោលធិកនៃសេចក្តីជំនឿដែលយើងមានចំពោះព្រះអង្គម្ចាស់អំពីជីវិតដែលយើងបង្កើតពីស្បីហ្នឹងក៏ឲ្យយើងពង្រីកឡើងឯកសោះបានជាសង្កេតពលក៏ថាមិនត្បិតខ្ញុំដែលបដិចិត្តថានៅក្នុងពួកអ្នករាល់គ្នានោះខ្ញុំមិនប្រោកស្គាល់នឹងអ្វីទៀតក្រៅពីព្រះជាព្រះទេហើយតាហើយគឺតែត្រង់ទៅឆ្កាងហុំអានឹងបတ်កពី1ក្រុមធំដល់ដែរចំពោះ2ដដែលប៉ុន្តែខ្ញុំខុស2ខ្ញុំក៏បាននៅជាមួយអ្នករាល់គ្នាទាំងមានសេចក្តីកំសោយផ្ទៃហើយញុបញ័រជាច្រើនដងច្រើនច្រើនដែរឯពាក្យសម្ដីនឹងមកខាអធិប្បាយរបស់ខ្ញុំក៏មិនមែនបើទីពួកក្រុមឧត្តមដែលពូកែបញ្ចុះបញ្ចូលដែរគឺតោនការសម្ដែងចេញពីព្រះមាននិងប្រជាស្ដារវិញទីតើដើម្បីកុំឲ្យសេចក្តីជំនឿរបស់អ្នកគ្នាបាត់តាំងនៅដោយបញ្ញារបស់មនុស្សឡើយគឺដោយបញ្ញានៃព្រះវិញបាទអញ្ចឹងបើសិនជាខ្ញុំកំពុងតែចាយចាយព្រះបន្ទូលប៉ុន្តែខ្ញុំគ្រាន់តែយកគំនិតបញ្ញារបស់ខ្ញុំដើម្បីនឹងបញ្ចុះបញ្ចូលបងប្អូនវាមិនមែនជាសេចក្តីពិតហើយក៏មិនមែនជាព្រះមានដែលកំពុងតែធ្វើការចិត្តរបស់ចំពោះខ្ញុំដើម្បីខ្ញុំបានពោងងពាក្យនឹងចាយចាយបងប្អូនបងប្អូនទទួលក៏ទទួលក៏ទៅពីខ្ញុំទៅបងប្អូនមិនមែនទទួលហើយថាពិតបន្ទូលរបស់ព្រះហើយក៏មិនមែនបានពេញដឹងព្រះជាស្ដាបងប្អូននៅក្នុងបងប្អូនតាមពីអ្វីដែលខ្ញុំបានចាយចាយនេះឬក៏បានទទួលពីខ្ញុំប
ាទគាត់ដោយសារខ្ញុំគឺជាមួយខាងសាឈាមខ្ញុំជាមួយដែលមានប្រាជ្ញាបាទអាចលើកខៃបងប្អូនគាត់អធិប្បាយអធិប្បាយទៅគឺខ្ញុំទៅបងប្អូនរៀងរៀងមួយទៅក្លាយបន្តិចទៅទៅបងប្អូនសើចតែនេះគាត់ប្រាជ្ញារបស់មនុស្សខ្ញុំមិនដាច់ឃើញព្រះសុគីកន្លែងណាក្លាយលេងបងប្អូនមិនដាច់ឃើញព្រះសុក្លាយលេងនៅកន្លែងពេលដែលបងអង្គក៏បងចែកចែកប្រាប់បន្ទូលណាលើកខៃសំដីដើម្បីឲ្យក៏អត់ពុទ្ធជាមួយគេដែរអបទគ្រូខ្លះគោគោមកបកបកតប្លែកហើយមកមកលេងសើចដើម្បីឲ្យឲ្យឲ្យកុំឲ្យពួកជ្រុំមួយគីអង្គឬបុកគេទៅខ្ញុំអត់ចង់និយាយអីទេប៉ុន្តែខ្ញុំថាអត់ចង់និយាយបាត់ហើយបងប្អូនជិះបាត់ហើយទៅសាប់អីទៅសាប់ការជួយរបស់គេប៉ុន្តែសូមកុំឲ្យខ្ញុំអញ្ចឹងណាបងប្អូនសូមកុំឲ្យខ្ញុំលេងសើចអញ្ចឹងហើយសូមកុំឲ្យខ្ញុំរស់នៅស្ទើរតែចាក់សឹកដៅអញ្ចឹងលោកគ្រូបណ្ដាក់គាត់ថើខ្ញុំគាត់នឹងជួយពួកខ្ញុំដែរគាត់ថាលោកគ្រូឯងជួយចិត្តទឹកងងគេវិទ្យាគ្រូឯងពួកឯងតាំងតាំងអូគេមានសេរីភាពផ្លាស់ខ្លួនពួកខ្ញុំតាមតាំងមែនថាជានេះខ្ញុំប្រាប់ពីមួយក៏រឿងចៃអត់រឿងចិត្តផងដែរបាទប្រកបខ្ញុំលោឡាខ្ញុំជឿថាខ្ញុំលោឡាហើយខ្ញុំមិនទាន់មានតម្លៃក្នុងការជាគេស្ដាប់ហើយខំតរទៀតទៅធ្វើមិនដើម្បីថារៀបចំខ្លួនដើម្បីឲ្យមានតម្លៃការនិយាយគេស្ដាប់ទៅប៉ុន្តែនឹងបបាក់បងប្អូនមិនសុខទេចាំតែអស់នឹងឯងពលខ្ញុំតាមតឹងមែនបងប្អូនឧបបាក់ដែរប៉ុន្តែអ្វីដែលខ្ញុំតាមតឹងគឺគ្រាន់តែចង់បងប្អូនរស់ក្នុងសេចក្ដីពិតតែប៉ុណ្ណឹងតែបងប្អូនអត់រស់សេចក្ដីពិតបានបងប្អូនអត់បានទទួលសេចក្ដីសង្ឃឹមគឺមិនដែរតែថាជឿតែជឿបែបមិនជឿចាំជឿបែបពួកខ្ញុំគួរប្រាំ600លាក500លាក្វាញ់កុំអស់ម្ចាស់ប៉ុន្តែជួបជុំគ្នាកន្លែងតុកាហ្វេកាធៀងពីបាក់បាក់ទូសាប់បាក់ពីហើយទៀតបាក់នេះបាក់ YouTube បាក់ Facebook បាក់បាទជុំជុំគ្នាគេធ្វើមិនទេពេលវាយកុំអស់ម្ចាស់ក៏ប៉ះកោទៅស្អាតយូរក៏បងឡើងមកបាទគឺព្រឹកពេលលើកប្រាប់ហៀអូមែនតើបើជុំគ្នាកន្លែងកាហ្វេកាទីទៅវិញទេគេបើករឿងកង់ស៊ីបើករឿងសឹកមើលចាយគេស្វាយគ្រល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 អូម៉ែល្អល្អមែនតើគេសឹកអស់សឹកពីនេះល្អមែនតើអូយលោកម្ចាស់ខ្ញុំបើសិនជាពួកជំនួយយ៉ាងណាបើបាក់ខ្ញុំដល់យើងមកទុកណាស់ទេបងលោកសង្គមតែខ្ញុំទាំងលោកគ្រូបងប្អូនគ្នាហើយទាំងពុទ្ធជនមកទីនេះគឺសុំឲ្យយើងដាក់ទឿននេះទៅដាក់ទឿនគ្នាកុំហុកដល់ចំខ្វះគេខ្វះគេណាបាទរាជពរសពគឺជាជីវិតយ៉ាងសំខាន់របស់ពុទ្ធជនចុះបើសិនជាយើងថាកើតជាថ្មីបើយើងអត់មានព្រះវិញ្ញាណបាទតែជាសកម្មភាពរបស់ព្រះវិញ្ញាណមិនជាសកម្មភាពមួយគ្រាន់តែជាបផ្ខំគំរំម្ចាស់ជារៀបចំរបៀបរបស់យើងជាគ្រីស្ទ័លសាទេបាទគឺនៅផ្ទះយើងនៅកន្លែងគិតកោះកលកលេតាបាទគឺយើងមានការបង្កើតដំណងជាមួយព្រះវិញ្ញាណរបស់ព្រះយើងខ្លាចព្រះវិញ្ញាណរបស់ព្រះនៅកន្លែងការងារយើងធ្វើកន្លែងសមារៀនយើងរៀនកន្លែងណាកន្លែងយើងជួបទីណាកន្លែងយើងត្រូវដឹងថាខ្ញុំជាគ្រីស្ទ័លសាខ្ញុំទឹកនាំទៅព្រះតើដឹកនាំទៅព្រះត
តើខ្ញុំគួរមានអកប្បកិរិយាឬគួរមានពាក្យសម្ដីយ៉ាងណាដើម្បីបង្ហាញថាខ្ញុំគឺជាមនុស្សនេះដែលដឹកនាំទៅព្រះព្រួយខ្លឹងរបស់គ្រីស្ទបុរសក្នុង1000នាក់ដាក់តែគ្រីស្ទបុរសចូលម្នាក់ខ្លឹងចាប់ខុសគេបងខ្លឹងតែអត់គេទេខ្លឹងបាទអារិយសាស្ត្រគឺបកាយហត់ណាបកាយហត់ប្រហែលបកាយហត់ខ្លឹងណាបាទបាទខ្លឹងខុសគេក្រដូចគេទេដូចជាយើងត្រូវប្រចាំមែនទេណាអង្គយតសញ្ញាទាំងប្រចាំមានប្របនេះទៀតបាទបាទចាំបើសិនយើងខំដូចគេប្រហែលជាយើងអត់មានព្រះបន្ទូលទេហើយប្រហែលជាយើងអត់មានព្រះវិញ្ញាណទេបាទនេះខ្លឹមដូចគេនោះបាទខ្លឹមនឹងឯងគឺជាខ្លឹមមួយបញ្ជាក់ថាគឺជាខ្លឹមរបស់មនុស្សនៅកោតខាងសុខជាខ្លឹមរបស់មនុស្សដែលនាំទៅព្រះវិញ្ញាណចឹងសូមឲ្យយើងពិនិត្យអំពីចិត្តនិងទំនប់ពុទ្ធយើងផ្ទាល់តែយើងកំពុងតែគិតពីអ្វីបាទខ្ញុំសេចក្តីអបអរពិតតែខ្ញុំមានគឺអំណរធ្វើយ៉ាងម៉េចកំពងខ្ញុំឆ្ងាយឆ្ងាយពីស្តីពិតបាទបបាក់ស្រុកយ៉ាងណាក៏ដោយខ្ញុំរួមស្តីពិតប្រសើរជាងខ្ញុំខ្ញុំអរសប្បាយប៉ុន្តែខ្ញុំរួមក្នុងសេចក្តីដែរវាវាអត់ទឹកវាមានប្រជាយ៉ាងម៉េចដែលយើងរួមស្តីពិតបងប្អូនមើលក្នុងកេសគីលសក្តិអញនឹងដាក់វិញ្ញាណរបស់អញនៅក្នុងឯងរាល់គ្នាហើយបណ្ដាលឲ្យឯងរាល់គ្នាដើរតាមក្រឹត្យក្រមហើយរក្សាបញ្ញត្តិរបស់ច្បាប់បញ្ញត្តិច្បាប់របស់អញត្រង់ត្រឹមប្រព្រឹត្តតាមផងនោះឯងរាល់គ្នានឹងអាស្រ័យនៅក្នុងស្រុកដែលអញបានហើយដល់ពួកអលកោឯងឯងរាល់គ្នានឹងធ្វើជារាជរបស់អញហើយអញជាព្រះដល់ឯងអញនឹងជួយសង្គ្រោះឯងរាល់គ្នាឲ្យរួចពីអស់ទាំងសេចក្តីស្អាងមករបស់ឯងអញនឹងកក់កតស្រីឲ្យបានចំណងឡើងជាបរិបូរអត់ធ្វើឲ្យកើតមានសេចក្តីអំណរទៀតបានកូននឹងចម្រើនផ្លែឈើនិងផលចម្ការឡើងដែរដើម្បីមិនឲ្យឯងរត់គ្នាត្រូវទីតំនៀមរបស់សក្តិតីដោយព្រោះអំណរអត់នោះតទៅណាជាមកឃើញថានៅពេលដែលយើងមានបាត់កើតអីថ្មីដល់ដឹងប្រកបថាយើងបង្កើតថ្មីពេលនោះឯងមិនអញនឹងដាក់អញនឹងឲ្យទៅបង្កើតផលអពើអ្វីក៏បានយ៉ាងទៅផងចិត្តបងប្អូនត្រូវប្រុងប្រយ័ត្នតែបានមែនទេបានមែនទេអំពីជីវិតតែនៅក្នុងព្រះម្ចាស់នឹងឯងជីវិតវិញទឹកទឹកមកដល់ព្រះម្ចាស់នឹងឯងនៅក្នុងព្រះម្ចាស់ជាបងប្អូនដឹងហើយថាពេលដែលយើងបានទទួលជឿព្រះម្ចាស់គឺយើងត្រូវទៅរស់ក្នុងព្រះបន្ទូលរបស់ព្រះម្ចាស់យើងមានព្រះវិញ្ញាណរបស់ព្រះម្ចាស់ជួយពួកយើងគឺស្ដាប់បង្គាប់ជួយពួកយើងគឺខកខានកុំអោយដោយពាក្យសព្វពលទៅគាត់បានដាក់ទុតិយភូមិថារឹកពីគេជាអ្នកគោរពប្រតិបត្តិរបស់ព្រះប៉ុន្តែគេមិនខ្លាចពីប្រជាស្ដាររបស់ព្រះកូនណាគេរៀនជំនាញក៏ប៉ុន្តែគេមិនចេះបន្តផ្លាក់នៃសេរីពិតឡើយដោយសារអ្វីដោយសារព្រះអង្គទៅពោមាត់ទៅអងអងតពូគាត់ទៅអត់ខ្លាចសោះអញ្ចឹងទៅតទៅក្នុងទីអាចកំបាំងទៅដល់គឺយើងខ្លាចប្រងម្ចាស់តែម្ដងខ្លាចប្រងម្ចាស់បងប្អូនខ្លាចប្រងម្ចាស់មិនអាចធ្វើអ្វីចិត្តទៅធ្វើអ្វីស្រេចចាប់បានទេបងប្អូនមិនអាចឃើញទីបន្ទាល់ខ្ញុំមកពីជីវិតខ្ញុំខ្លាចខ្លាចដែរហ្នឹងចាខ្ញុំឃើញពីជីវិតខ្ញុំខ្លាចខ្លាចតែច
ឈ្នះខ្លាចតែបានសុខតើអត់ខ្លាចអត់ខ្លាចគឺសោយសាច់អត់ខ្លាចសោយសាច់ទៅឲ្យលោកគ្រូថាមានលោកគ្រូមកខាងខ្ញុំអត់អីទេលោកគ្រូខ្ញុំទុកចិត្តខ្លួនឯងខ្ញុំមិនអីទេតែថាលោកគ្រូទុកចិត្តខ្លួនឯងទុកចិត្តខ្ញុំទុកចិត្តខ្លួនឯងទុកចិត្តបងជាតើទុកចិត្តខ្លួនឯងគឺថាដល់បីហើយគឺថាដល់បីហើយខ្ញុំមកពីអាមេរិកចាក់ទុំនៅអាមេរិកក៏ថាលោកគ្រូអើយលោកគ្រូជួយទៅណាយកតែគ្រូទៅផងក៏ឃើញថាអីបេសកជនជាច្រើនដែលមកពីអាមេរិកមកទៅរបបទៅលើតំណែងឯងទៅទៅខ្មែរទៅបរទេសមកនៅទៅសុខខ្មែរនេះមកអត់ខ្ញុំខ្លាចណាស់អាពេលនិយាយនេះអាពងអាពេលនិយាយនេះនិយាយពីនឹងហ្នឹងមិនស្រួលស្រួលគឺសោកសេះកាយណាមួយបាទថាខ្ញុំមិនអួតពីខ្លួនខ្ញុំរឹងទេបាទសូមឲ្យជួយអធិដ្ឋានឲ្យខ្ញុំហើយខ្ញុំអួតអំពីអ្វីដែលប្រកបចាក់ខ្ញុំជួយជាវិញបាទអរគុណព្រះអង្គដូច្នេះយើងមើលឃើញថានៅក្នុងបទពីអេសគៀលថាព្រះអង្គម្ចាស់ព្រះជាព្រះបានបានដាក់វិញ្ញាណថ្មីផងយើងហើយយើងដូចគ្នាចឹងឯងបាទមានកត្តាខ្លះដែលប្រឆាំងការរីកចម្រើនរបស់ក្រុមជំនុំប៉ុន្តែពួកជំនុំនោះដែលព្រះយេស៊ូវផ្ទាល់ដែលកំពុងតែសាងសង់ពួកជំនុំដូច្នេះយុទ្ធសាស្ត្ររបស់សាតាំងមិនអាចរារាំងជ័យជំនះរបស់ក្រុមជំនុំនោះបានឡើយដូច្នេះយើងត្រូវដឹងថានឹងពេលដែលប្រមចាស់មានផែនការសម្រាប់ពួកជំនុំនោះក៏ប៉ុន្តែអារិយសាតាំងក៏មានផែនការដែរប៉ុន្តែគាត់ថាផែនការរបស់វានិងផែនការរបស់ព្រះដូច្នេះព្រះទៅបច្ចុប្បន្នសាអេសាយាមិនជោគរបស់ព្រះចា៎ទេឥឡូវបើយើងដើរកំឡុងថ្មីដែលបានដើររយៈពេល9 7 10ឆ្នាំហើយយើងដឹងថាឧបសគ្គច្រើនណាស់ដែលបែកកំឡុងថ្មីបាទប៉ុន្តែយើងអាចដើរបានរបស់សុខថ្ងៃនេះដោយសារអ្វីដោយសារយើងពឹងអាចលើប្រមាណចា៎យើងចាក់បាយគ្នាយើងរួមរងគ្នាយើងស្រឡាញ់គ្នាបងប្អូនយើងមានអនុស្សាវរីយ៍ច្រើនដែលខ្ញុំតែងតែលើកឡើងមកថាយើងថ្វាយគុំព្រះអង្គម្ចាស់មកអតិថិបានដើម្បី20000 30000ជាការបែកបួរអាទិត្យយើងអាចឃើញបញ្ចុកញ៉ាំមួយទៀតបានដោយសារអីតែយើងគួងសំរងវាន់ទៅអត់ទេគឺអាចយើងប្រកបគ្នាដើម្បីថែរក្សាគ្នាទុកទល់សុខភាពដែរអរិយសារតាំងទៅកំពុងតែបាញ់ទុកឲ្យបានសោះកុំអាចទៅគិតនឹងអីបាទគិតបាទទល់ខ្នងគ្នាដើម្បីតបទល់ជាមួយគ្នាទុកទល់សុខភាពអត់ទៅយើងទៅរៀបចំព្រះវិហារបងប្អូនឃើញហើយយើងមានស្មានមានវាយស្មានមានវាយស្រែសម្រៀងជាប្រតិទិនទី40រៀលហើយគ្រូពងវាក៏ធំធ្វើគ្រូវាអ្នកក៏ចូលស្វែងគ្រូមកយើងថាពុទ្ធនឹងពុទ្ធធ្វើមែនតើណាតែអណាលគេជឿបងមិនចេះគេធ្វើមែនតើគេធ្វើលេងលេងគេធ្វើតែមិនបានលុយដល់ហើយពុទ្ធនឹងគេតែមានកម្លាំងស្រ័យជ្រៀងដែរអូគេមានកម្លាំងជ្រៀងតិចគេមានលុយទាំងសក់ទាំងសក់គេធ្វើមកទៅចេញផងហើយពុទ្ធនេះអត់មានអីសមធ្វើនេះមែនតើអរឡូវពុទ្ធទៅណាហើយធ្វើលេងលេងមែនតើអរគុណព្រះអង្គដែលយើងឈរបានមកទស្សនាថ្ងៃនេះដោយសារយើងមែនតើខ្ញុំសូមបិទខ្ញុំកាន់សាសនាពុទ្ធនឹងធ្វើមែនតើណាខ្ញុំអត់ធ្វើទេតែកាន់សាសនាពុទ្ធតែតាមអ្នកជឿពុទ្ធស្វែងគុំរូបបដិមាករសំញាខ្ញុំអូខ្ញុំស្វែងគុំសំមកបាទបាទក៏ហុកមែនតើដែរអត់ដល់សារយើងអត់ຕ້ອງស្គាល់ព្រះដែរអត់ຕ້ອງស្គាល់ព្រះស្គាល់ពុទ្ធនោះដល់តាម៉ែអើយើងមកអញ្ចឹងយើងធ្វើអញ្ចឹងមុនខ្ញុំខ្វាយគងរូបបដិមាករខ្ញុំចង់នៅក្នុងសម្លឹងរូបបដិមាករចង់សុំចង់សុំមើលចង់មិនមែនរូបបដិមាករនេះបែបពុទ្ធបែបគោលទៀតអត់ទេបែបឲ្យចង់រូបបដិមាករ
អូនស្វែងគុំយ៉ាងសុទុនទៅរបស់នៃមាកោហើយបានយ៉ាងមានតែគ្រូបានស្វែងគុំលោកយល់ទេច្បាស់ណាស់អត់បានពួកសាសនាគេថាបែបគេថាមិនក៏ពួកយេស៊ូវគ្រីស្ទនឹងអត់ចូលវត្តអញ្ចឹងលោកគ្រូឯងនិយាយគេយ៉ាងម៉េចបានបណ្ដោយពួកគ្រីស្ទសាសចូលវត្តបានប្រាប់ថាខ្ញុំមានបងចំណងរបស់ខ្ញុំជាសិក្ខាកាមហើយនៅក្នុងវត្តខ្ញុំបានកសាងសាលារៀនសាលាឆោទៀនកុដសាលាឆាន់ព្រះវិហារមានចំណាយកសាងគ្រប់បែបយ៉ាងទាំងអស់គាត់ថាឈ្មោះបងឯងឈ្មោះខ្លួនឯងឈ្មោះបងឯងនៅក្នុងវត្តពេលគាត់ចូលគាត់ហងបានទីអីហើយគាត់បងឯងប្រកាន់ដែរគាត់ថាជឿគាត់ថាជឿព្រះយេស៊ូវគ្រីស្ទគាត់ប្រកាន់ម្ល៉េះវត្តក៏មិនចូលខ្ញុំបានប្រាប់គាត់នឹងថាបងខ្ញុំមិនខ្លាចអ៊ីវ៉តទេខ្ញុំមិនខ្លាចអ្នកជឿសាសនាទេហើយខ្ញុំក៏មិនខ្លាចលោកខ្ញុំមិនខ្លាចរូបបដិមាក៏មិនខ្លាចអត់ខ្លាចគាត់សោះប៉ុន្តែបើសិនខ្ញុំចូលទៅវាអត់ច្រឡំគេចូលទៅគេមុខឆ្លើយដោយសារយើងឆ្កត់ស្គាល់ច្បាប់របស់សាសនាជិះម៉ូតូជិះកង់កាត់វត្តទៅទៅរបស់ពួកចិនណាចាចូលទៅក្នុងវត្តត្រូវតែនៅក្នុងគាត់លោកក៏មានរូបបដិមាករសាលាឆាន់ក៏មានរូបបដិមាករព្រះវិហារក៏រូបបដិមាករដូច្នេះបើយើងចូលគឺយើងត្រូវស្គាល់ច្បាស់របស់គេបើយើងចូលទៅស្រាប់ទោះទៅតឹងច្បាស់របស់គេទៅមើលទៅគឺឆ្លើយបងអ្នកជឿព្រះទៅឆ្លើយបងយើងទៅសារជីវិតអាចឆ្លើយទេណាបានយើងធ្វើវាអត់កើតធ្វើវាអត់កើតបើសិនជាពុទ្ធបរិស័ទចូលមកព្រះវិហារយើងគេហៅគេស្គាល់ច្បាស់យើងយល់ទេគេក៏មកទៅធ្វើមកគឺគេស្រួលហើយឯងយើងទៅស្រួលរបៀបដែលខុសនឹងអ្វីដែលបរមច្ចៈបរិយស្រួលក៏ដែរអីអត់ចូលវត្តសោះធ្វើយ៉ាងនេះទៅថ្ងៃក្រោយទៀតប្រហែលជាសង្គ្រាមសាសនានឹងមានការឡើងហើយរវាងពពុទ្ធហើយនឹងយេស៊ូវគ្រីស្ទតែគេស្លេបតាខ្ញុំមកបរិយពពុទ្ធទៅមកជាមួយសាសនាអត់ទេអត់មានទេគឺឲ្យស្រឡាញ់ឲ្យស្រឡាញ់រឿងតែតំណោះតំណោះអំពីជីវិតខាងក្នុងខាងក្នុងជីវិតដែលយើងមើលឃើញជីវិតដែលពេញដល់អង្គបាននិងជីវិតដែលរួចផុតពីអង្គបាននោះជីវិតរបស់ឯងទេមិនមែនជារឿងពាក់ព័ន្ធជីវិតរបស់បងប្អូនផ្ទាល់ទេជីវិតខាងក្នុងរបស់បងប្អូនគឺយើងចង់ជួយជីវិតខាងក្នុងរបស់បងប្អូនដែលមានអង្គបានទីចង់ឲ្យគេរួចផុតពីអង្គបានបាទដូច្នេះបាននឹងឯងមិនអាចថាអូទៅជួយដោយមិនបាក់ជឿព្រះនេះឲ្យនឹងកោនក្នុងប្រពុតទៅយើងអត់អាចទៅបានទេថាល្អវាទាល់តែជឿព្រះវិញតែយើងគួរផ្សាយល្អក្នុងវត្តនេះអាក្រក់មឿនណាអាក្រក់មឿនណាបើឲ្យអ្នកជឿព្រះវិញចូលបើកត់ជឿផ្សាយទៅល្អនឹងនៅក្នុងព្រះវិញទៀតដូចចឹងអាបើក៏អត់ដឹងក៏អត់ដឹងជឿចាំឲ្យចូលចាំឲ្យចូលមិនថាចូលទៅអ្នកដែលជឿនឹងគឺនិយាយព្រះវិញទៀតហើយថាប្រកបជាខឹងនិយាយថាឯងខ្វះកន្លែងណាខ្វះកន្លែងផ្សាយនឹងល្អណាមកកន្លែងមិនទុកពេលវេលាកន្លែងហ្នឹងឲ្យពុទ្ធបរិស័ទគេបានធ្វើឲ្យបងផងមកពេលយើងជួលកន្លែងហ្នឹងមកចាំរករឿងយើងទៀតតែចាំឲ្យយើងចូលទៅក្នុងវត្តធម្មតាទៅកុំឲ្យមានសង្គ្រាមសាសនាកើតឡើងតើគ្រីស្ទបរិស័ទនាំសង្គ្រាមទៅឲ្យសាសនាមែនទេណាមិនមែនមិនដូចជាបញ្ហាទេមកថាយកដល់16ខ18ខ18ខ្ញុំនឹងសំក្រុមជំនុំរបស់ខ្ញុំសេចក្តីស្ងប់ពុំអាចមានអំណាចលើក្រុមជំនុំទុបឡើយឧទាហរណ៍មនុស្សគុំវិជាផ្នែកនយោបាយទី1គឺជាបញ្ហាខ្ញុំធ្លាប់ជួបរឿងហ្នឹងណា
្វីៗជុំគេគេគម្រាមយើងមកគឺអត់ចង់ឲ្យយើងនិយាយទេគេចង់យកអំណាចទួលទីគេរបស់ឯងថាចង់មកប្រើជាមួយយើងតែម្ដងដល់លោកគ្រូអូអាយអត់អាចនិយាយពីទឹកបានទេតើចាំនឹងគឺអស់ហើយអស់ខាងបុត្រអស់ហើយទីខាងយេស៊ូវគ្រីស្ទអស់មកបាទគឺទឹកភេទណាតើយើងបាក់បងប៉ុន្តែគេអត់អាចគិតពីរឿងល្អឬអាក្រក់សោះគេបានគិតសោះបាទទីទីបញ្ញានិយមគឺគេប្រើកំណត់បញ្ញាគេដើម្បីចំណេះដឹងខាងសេឈាមដើម្បីស្វែងរកអីអីជួនកាលគេថាអូយជឿព្រះស្អីតើអ្វីទៅគាត់ជឿបាច់ទៅពឹងទេជឿពឹងអានខ្លួនយើងឲ្យតែយើងមានប្រាជ្ញាមានកំណត់ទៅយើងខំប្រឹងទៅល្អវាទាន់នឹងធ្វើមិនមែនល្អព្រះមកជួយយើងទេគេពឹងអានលើប្រាជ្ញាតែឈឹងគេកែអ្វីដែលត្រូវអាចបានពលយើងទេឲ្យត្រូវទៅកំណត់របស់គេថាទៅបញ្ញានិយមទី3មនុស្សដែលមានអំណាចក្នុងសង្គមក៏សុខជាឧបសគ្គទាំងអស់មកយូរគង់គេថាបើគេអាចចែកច្បាប់ចេះអាចចែកច្បាប់យកគេឲ្យគេមើលពីអំណាចដែលគេមាននិងគ្រប់សម្បត្តិរបស់គេមានឲ្យគេមើលគេមិនបាត់ទៅមើលព្រះសង្គ្រីទេមកហើយគង់គេជំនឿសាសនាខ្លាំងខ្លាទៀតបួនចំណុចឯងដែលជាឧបសគ្គសម្រាប់ព្រះសពរសតដែលគេកំពុងតបាគេមានព្រឹត្តិការណ៍ចាប់ទៅបានទៅពពុះអត់ពត់ទីយូរនេះទៅចិត្តបាយគេហើយទៅលោកខំស្ដាប់យូរអីទេតែយ៉ាងណាយូរបាទសូមអរគុណលោកបាក់ពីយូហាន15យូហានខ5ខ្ញុំជាគុលអ្នករត់នេះជាផ្នែកអ្នកណាដែលនៅជាប់នឹងខ្ញុំហើយខ្ញុំជាប់អ្នកនោះនោះទើបបង្កើតផលឡើងព្រះវរបិតាត្រង់ជាអ្នកដាក់បាទរីឯព្រះស្គីត្រង់ជាដើមផ្ទះបាយជូរបន្តយើងទាំងអស់គ្នាគាត់ជាបេះដែលនៅជាប់នឹងដើមបាទប៉ុន្តែបើសិនជាបេះដែលមិនបានទៅជាប់នឹងដើមអត់ដើមទៀតព្រះសិគ្រីត្រង់ជាព្រះដែលពីបញ្ញរោមិនអាចចឹងដើមទៅរោចុះសាសនាអ្នកដំណំសាសនាដើមទៅរោដែរអត់បាទអត់ទេព្រោះប្រមាចាស់ត្រង់ជាវិញ្ញាណត្រង់ជាវិញ្ញាណវិញ្ញាណគឺអត់ស្លាប់ទេវិញ្ញាណគង់នៅជាមួយយើងព្រះនេះគង់នៅជាមួយហើយវិញ្ញាណឯងយើងនៅជាប់ជាមួយព្រះវិញ្ញាណអបអរមកពលនឹងមានបានអ្វីទីប្រោកម្ចាស់ឡើយត្បិតទៅទុកជាមនុស្សមានចិត្តទីហើយក្នុងយើងនៅក្នុងស្នេហ៍ជំនឿរបស់យើងសពថ្ងៃតើជំនឿរបស់យើងមានភាពសង្ស័យទៅទុកកិត្តលើប្រោកម្ចាស់ដែរបើសិនជាយើងអតិថានទៅហើយប៉ុន្តែប្រោកម្ចាស់អត់ឆ្លើយតបមួយខែមួយឆ្នាំព្រះអង្គឆ្នាំតបឆ្នាំសំរួលទៅសុខតាយើងចែកចុះស្រីជំនឿចែកចុះបានតបបើសិនជាយើងអត់សង្ស័យយើងអត់ចែកទៅព្រះបន្ទូលសន្យាព្រះអង្គព្រះអង្គចាស់សន្យាមួយអាប់រ៉ាហាំទោះបីគាត់អាយុ90ជាងនាងសារ៉ាអាយុ
អាប់រ៉ាហាំចិត្ត100មានសារ៉ា90ជាតិហើយក៏ប៉ុន្តែដោយការសារការសន្យារបស់ព្រះម្ចាស់ព្រះម្ចាស់នៅតែបញ្ជាក់ទៅឲ្យមានសារ៉ានិងអាប់រ៉ាហាំទៅដែរចឹងយើងទាំងអស់គ្នាត្រូវតែមានការអត់ធ្មត់ត្រង់ត្រង់តស៊ូគ្រប់ទាំងការដែលយើងអធិដ្ឋានទូលសូមអគារព្រះវិញ្ញាណរបស់ព្រះម្ចាស់6ដល់10ឆ្នាំទៅតែនៅពេលនេះបាទព្រះម្ចាស់ព្រះប្រធានពរដល់យើងតាមជាព្រះម្ចាស់ធ្វើការចិត្តចំពោះអ្នកដែលមានទឹកចិត្តមានលទ្ធភាពគឺរួមចំណាយនឹងការដាក់បង្វាយសម្រាប់ឯកការជាព្រះម្ចាស់ជួយ16 17ឆ្នាំបងប្អូនមានធម្មតាយើងចង់អស់ទឹកពីក្នុងខ្លួនបាត់ដោយសារក្តីសង្ឃឹមរបស់យើងដែលមានព្រះម្ចាស់បញ្ចប់សូមបងប្អូនបន្តពីពេត្រុសបន្តិចចុះ1ពេត្រុសចាំអានខ22ចំពោះ1អ្នករកគ្នាបានជំរះសម្អាតចិត្តដោយស្ដាប់តាមសេចក្ដីពិតសម្រាប់ឲ្យបានសង្គ្រោះឲ្យបានសេចក្ដីស្រឡាញ់ជាបងប្អូនអត់ពុតវិជាដូច្នេះចូលស្រឡាញ់គ្នាទៅវិញទៅមកជាយ៉ាងខ្លាំងដោយចិត្តបងប្អូនចុះរបបព្រះបានបង្កើតអ្នករកគ្នាជាថ្មីមិនមែនជាពូជដែលតែងតែពុករលួយទេគឺពីពូជដែលមិនចេះពុករលួយវិញគឺជាព្រះបន្ទុកទៅរួចហើយនៅជាប់រងគ្រប់ព្រោះគ្រប់ទាំងមនុស្សប្រៀបដូចជាស្មៅហើយសរីរៈល្អទាំងប្រមាណរបបមនុស្សក៏ដូចជាការស្មៅរីឯធម្មតាស្មៅតែងតែគ្រៀមសក់ឲ្យការគ្រប់គ្រងទៅតែឯព្រះបន្ទូលនៃព្រះអម្ចាស់នោះនៅជាប់អផងជាពេញគឺជាបទបន្ទូលនេះដែលបានផ្សាយទៅដល់រាជាហើយដូច្នេះសូមឲ្យយើងសម្អាតនិងសម្អាតចិត្តរបស់យើងដោយស្ដាប់តាមស្តីពិតបាទស្តីពិតគឺជាព្រះបន្ទូលរបស់ព្រះបាទមិនមែនស្តីពិតមានតែក្នុងអាផ្សេងទេអត់ទេគឺមានតែក្នុងព្រះបន្ទូលរបស់ព្រះតែប៉ុណ្ណោះតបយើងស្ដាប់គេផ្សេងទីគេថាគេស្តីពិតរបស់គេដែរមិនមែនបានតែពាក្យថាគំស្គាល់ស្អប់បដិសកម្មទេមិនតតួលជោគគំនិតរបស់សច្ចាបកគ្រប់គ្រងសុខភាពសម្រាប់ចិត្តរបស់ជីវិតប្រពចាក់យេស៊ូវឯកបងគុំបងណាស់ទុកទៀតជាបរិយាទៅបងចាំស្អប់ទុកប្រពងយើងចាំទៅនៅទីនេះប្រហែលក៏សង្ឃឹមទៅលើប្រពចាក់តប្រពចាក់ទ្រង់រៀបចំពួកគេនៅបងចាក់ទៅទីនេះពិសេសគឺចិត្តរបស់បងប្អូនឲ្យបានជួយច្បាស់នៅក្នុងជីវិតរបស់គេតែការជួយមិនប្រងឲ្យបងសឹងជាគេមិនកើសំពីទឹកហើយនឹងកើអំពីព្រះវិញ្ញាណទេគឺគេមិនអាចឃើញនឹងក៏ព្រះដូច្នេះសុខរបស់គេគិតងាយគេចង់ធ្វើអ្វីទៅតាមបន្ទឹកចិត្តរបស់គេដល់គេគិតថាគេជឿហើយគេបានទទួលស្រីសង្ឃោះប៉ុន្តែយើងមកគេខំស្គីជំនឿប្រពំយើងខ្ញុំមិនបានឃើញអ្វីតែផងឡើយក៏អរព្រះគុណព្រះអង្គដែលជាគុណសង្ឃឹមទុកចិត្តថាព្រះអង្គជាទ្រង់រៀបចំពួកជនរបស់ព្រះម្ចាស់នៅទីនេះគឺឲ្យប្រែក្លាយទៅជាពួកជនរបស់ដែលមានសកម្មភាពរស់រវើកក្នុងការបម្រើដល់អរព្រះវត្តមានរបស់គេទីនោះឯងគឺជាពលិលសម្រាប់មនុស្សដែលគាត់ជាវិញ្ញាណគេក៏អរព្រះគុណព្រះអង្គសុទ្ធពាយគ្រប់ទាំងការស្បព្រះបន្ទូលរបស់ព្រះម្ចាស់ក្នុងវិលិទ្ធនេះដែលនៅប្របរំទីព្រះម្ចាស់ព្រះយេស៊ូវSo
បានចែងថាវិញ្ញាណរបស់មនុស្សជាចង្កៀងនៃព្រះយេហូវ៉ាក៏ស្ទុះមើលទៅគ្រប់ក្នុងចំណែកនៃរាងកាយចា៎អរគុណព្រះអង្គសូមសម្ដែងសូមសេចក្តីស្រឡាញ់ពីព្រះបុព្វតាសេចក្តីប្រលោះអំពីព្រះបុត្រានិងសេចក្តីប្រកបពីព្រះមានបុរសបានមានសម្រាប់អស់លោកបងប្អូនអាមែន